รื่องมนุษย์โลกกาลปีเปรย์นี้มีเรื่องมวยถามีกุมารีมาเนี่ยอายุ14ឆ្នាំម្ដាយប្រើឲ្យទៅជីកដំឡូងក្មេងនេះរៀបចំរួចស្រេចចេញដើរទៅរកដំឡូងទៅដល់ព្រៃធំមានដំបូកមួយមានរូងជ្រៅនាងកុមារីទៅជីកដំឡូងនៅជើងដំបូកនោះក៏របូតផ្លែចោជ្រុះធ្លាក់ទៅក្នុងរូងនោះនាងមិនដឹងធ្វើដូចម្ដេចក៏ស្រែកប្រកាសថាលោកណាអ្នកណាអើយជួយរកផ្លែចោឲ្យខ្ញុំបានខ្ញុំនឹងសងគុណលោកស្រែកតែប៉ុណ្ណេះមានខ្លាចាស់មួយដំបៅក្បាលរុយបែងដង្កូវចុះកុក្រិចចេញពីក្នុងព្រៃប្រាប់ទៅនាងនោះថានាងតាយកឲ្យបានផ្លែចោនោះតែបើតាយកបានត្រាតែនាងឯងរកចៃឲ្យតាតាមិនបាច់យកគុណពីចៃទេនាងលឺខ្លាថាដូច្នោះក៏និយាយទៅថាអោលោកតាអើយឲ្យតែលោកតាយកឲ្យខ្ញុំបានចុះខ្លាយកផ្លែចោបបានពីក្នុងរូងទៅឲ្យនាងហើយឲ្យនាងរកចៃឲ្យនាងនោះយកបន្លាមកឆ្កឹះដង្កូវនៅក្នុងដំបៅក្បាលខ្លានោះខ្លាចេះតែសួរនាងថានាងដំបៅតាស្អុយឬក្រអូបដំបៅនោះស្អុយណាស់ប៉ុន្តែនាងឆ្លើយប្រាប់ទៅវិញថាក្រអូបណាស់លោកតាខ្លាចេះតែសួរនាងនាងចេះតែថាក្រអូបលោកឆ្កឹះដង្កូវអស់ទៅខ្លាបាត់ឈឺបាត់រមាស់ហើយនិយាយប្រាប់នាងថានាងយកជាលមួយមកតាដាក់ដំឡូងឲ្យនាងនោះយកជាលមួយមកឲ្យខ្លាខ្លាដាក់សុទ្ធតែមានប្រាក់ពេញជាលចងមាត់ជាលជាប់ឲ្យទៅនាងរួចប្រាប់នាងនោះថានាងយកជាលនេះទៅផ្ទះហៅបងប្អូននាងមកជុំបិទទ្វារឲ្យជិតសំបើនាងនោះលាខ្លាដើរទៅដល់ផ្ទះហៅបងប្អូនមកជុំរួចក៏បើកជាលដល់បើកទៅបានឃើញសុទ្ធតែមានមួយប្រាក់ចែកគ្នាលុយយោបន្តិចដឹងទៅដល់ស្រីឯទៀតដែលមានកូនក្រមុំស្រីនោះបញ្ជាកូនក្រមុំថាហងឯងមើលកូនគេទៅជីកដំឡូងបានមានប្រាក់យកមកចែកបងប្អូនគេហងទៅជីកបានតែដំឡូងគ្មានបានខ្មោចអ្វីទេថ្ងៃក្រោយស្រីនោះប្រើឲ្យកូនទៅជីកដំឡូងលុះបានទៅជួបប្រទេសនឹងខ្លាដូចនឹងមុនទៀតក៏ធ្វើជាជ្រុកចបដូចនាងមុននោះដែរហើយថាលោកណាយកចបឲ្យខ្ញុំបានខ្ញុំនឹងសងគុណលោកខ្លាលើហើយក៏មកយកឲ្យរួចនាងនោះចាប់ដង្កូវឲ្យខ្លាសួរដូចពីមុនថានាងដំបៅតាស្អុយឬក្រអូបនាងនោះឆ្លើយថាស្អុយណាស់ខ្លាលើដូច្នោះនាងយកជាលមួយមកតានឹងដាក់មីប្រាក់ឲ្យនាងយកជាលឲ្យខ្លាខ្លាចាប់សុទ្ធតែពូវេដាក់ពេញជាលហើយឲ្យនាងយកទៅផ្ទះប្រាប់ថានាងយកទៅផ្ទះហៅបងប្អូនមកជុំបិទទ្វារឲ្យជិតសំបើនាងនោះទៅដល់ផ្ទះហើយប្រាប់ម្ដាយម្ដាយអរណាស់ហើយបងប្អូនមកជុំតាំងបិទទ្វាររួចបើកជាលមើលពូវេចេញមកចឹកមនុស្សទាំងនោះស្លាប់អស់ទៅចចាំចំលៀបរេងបាត់ធុនទៅ